ឬអានត្រនឹងអឺតៃឡាវភ្លេចមើលឡាយតែមើលនោះចប់ឥឡូវដាក់ឡើងពុកដាក់ក្បាលពុកអាប៉ាអញលេងចាញ់ណាមិញជន់បាញ់ទៅញួបមិញបាញ់ញួបអឺពីចោលមិញបាញ់ញួបបាញ់ញួបញួបគេណៃមិញញួបបាញ់ដូចស្រីទៀតហើយដូចស្រីអីមហាចៃដាក់នឹងណាអូចឹងមិនមូលតកវិញមូលឈាមងាយពេញសោះហាបែងដាក់អាហ្នឹងទៅអាហ្នឹងមានមានណាមានអាចោអាមានអាមានណាទៅមកបាញ់ទៅមកដាក់ទៅខ្ញុំបដល់ចំណៃនេះអញ្ចឹងអូបែងទឹកដោតទៅដោតអីដោតអាក្បាប់បាញ់ណាមិនទៅម្ដងទៀតចុះដោតដាក់មិនស្រីរត់លឿនជាងហើយមានអាហ្នឹងមែនឃើញទៅវារត់លះរត់លឿនមែនអានេះមករត់លឿនចុះវាមានស្គីលរត់លឿនហើយសឹកនេះចេះអានអានមានអានមាននេះតែអីចង់ជីកមានទាំងមានទាំងយូតហោះមាននេះមកពីណាបើយើងអត់មានលុយហ្នឹងនេះមិនអូយត់អស់ហើយយត់មានមានលុយទៅជីកមានមិនយកលពតមួយមើលទៅវាយយត់មើលចុះលុយនឹងយកលុយនឹងចុះទៅជីមែនហើយចុះសប្រាយទៅបាញ់សមោចយ៉ាប់ណាបើយកតុកបើយកតុកធីយកតុកបាទបាទហើយមានហើយមានមានមានចុះលុយនឹងយកទៅជីហីគេអាលុយប៉ះឯងជីលុយចុះទៅជីអាយលូននឹងបាញ់យកទឹកគីហើយបាញ់យកទឹកគីមែនចាបាញ់ទៀតហើយអីជីគីបាទបោលុយបាញ់ចង់ជីលុយបាទអ្នកមានបាញ់ចង់ជីលុយអ្នកមានយើងជីលុយយើងជីលុយចឹងបាញ់ជីលុយអ่ะទៀវជីលុយអត់ទៀវមែនជីលុយចឹងបានស្រួលបាញ់មនុស្សជីមានស្ទៀវមិនអត់ស្ទៀវទៀតជីតអីជីតេមិញមកជីអត់លុយចាក់សាំងបាញ់បាញ់សាក់បើមើលគេអត់សាំងហើយសាក់បើមើលចុះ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 ខ្លាចជាងនៅក្នុងមនុស្សមែនហើយបាញ់ខ្លាចជាងនៅក្នុងមនុស្សមែនអូវាអត់សាំងហើយខ្លាចជាងមែនបាទនេះមិនខ្លាចជាងជួយជីអត់ជាអីទេសោះជីក៏កាន់ណា